ស្វាគមន៍ជាថ្មីមកកាន់ Channel ធនធាន Official ថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកទាក់ទងទៅនឹងរបៀបកំណត់សន្លឹកការងារឬក៏យើងហៅថា Page Setup បាទអញ្ចឹងដើម្បីទទួលបាននៅមេរៀនថ្មីអ្នកទាំងអស់គ្នាគ្រាន់តែជួយចុច Subscribe ឬចុចសញ្ញាដង្កបាទឬក៏អាចជួយចុច Like បាទហើយចុច Share ផងដែរណាបាទចឹងដើម្បីកុំឲ្យខាតពេលវេលាយូរឥឡូវខ្ញុំចាប់ផ្ដើមការងាររបស់យើងតើការចូលទៅកំណត់សម្រាប់ការងារតើគេកំណត់ដោយរបៀបណាចឹងតើតើនឹងការកំណត់សម្រាប់ការងារនេះគឺខ្ញុំធ្វើនៅក្នុង Word បាទដែល Word ដែលខ្ញុំប្រើនេះគឺ Word ឆ្នាំ2016បាទឥឡូវយើងចាប់ផ្ដើមការងាររបស់យើងតែម្ដងបាទដំបូងគឺយើងចុចទៅលើពាក្យ Start មកដើម្បីបើកកម្មវិធី Word បាទឥឡូវយើងចុចទៅលើ Alt F បាទហើយយើងចាប់ដើមទៅរក Word ឆ្នាំ2016បាទនេះអញ្ចឹងទាំងការងារវានឹងចាប់ដើមចេញបាទអញ្ចឹងតកតទៅនឹងกระดาษនេះយើងអាចយក blank document មកបាទនេះគឺជាសន្លឹកការងាររបស់យើងអញ្ចឹងតកតងទៅនឹង Page Setup គឺយើងអាចបើកបានច្រើនកន្លែងទី1គឺយើងអាចចូលទៅក្នុង Page Layout បាទរួចហើយយើងអាចចូលក្នុងខ្សែបាទបន្តមកទៀតយើងអាចយកmore paper size បាទវានឹងចេញ Page Setup បាទនេះគឺជាផ្ទាំង Page Setup ដែលវាមាន margin មាន paper មាន layout បន្តិចទៀតខ្ញុំនឹងធ្វើការរាយរាប់ទាក់ទងទៅនឹង margin ទាក់ទងទៅនឹង paper ទាក់ទងទៅនឹង layout បាទអញ្ចឹងទាក់ទងនឹងការបើកហ្នឹងគឺយើងអាចចូលទៅក្នុងដោយដែលខ្ញុំបានប្រាប់គឺ layout យក size យក more paper size បាទវានឹងចេញផ្ទាំង page setup ដើម្បីឲ្យយើងកំណត់បាទវិធីមួយទៀតយើងអាចបាទនេះគឺជាទំព័រដើមយើងអាចចូលទៅក្នុង layout ដូចគ្នាឬហើយចុចបាទចុចសញ្ញាត្រង់នេះបាទវានឹងចេញផ្ទាំង page setup ដើម្បីឲ្យយើងធ្វើការកែប្រែឬក៏ចង់ដាក់អ្វីមួយដែលយើងចង់ដាក់ណាបាទវិធីមួយទៀតយើងអាចចូលទៅក្នុងទំព័រនេះបាទទំព័រនេះដោយដាក់មកឲ្យចំពីលើនេះយើងអាចចុចលើវាពីរដងបាទវានឹងចេញផ្ទាំង Page Setup ដូចគ្នាបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចេះកំណត់ Page Setup ណាតើយើងត្រូវកំណត់កន្លែងណាអញ្ចឹងមាន3វិធីដែលយើងអាចចូលទៅរកវាបាទម្ដងទៀតឥឡូវគឺយើងយក layout យក size ឬហើយយក more paper size បាទវានឹងចេញផ្ទាំង Page Setup នេះជាវិធីទី1វិធីទី2គឺយើងចូលទៅក្នុង layout ដូចគ្នារួចហើយយើងយកសញ្ញាតូចនេះបាទវានឹងចេញ Page Setup ដូចគ្នាវិធីទី3គឺយើងចូលទៅក្នុងទំព័រនេះហើយយើងដាក់មកចំលេខនឹងក៏បានដាក់ក្បែរលេខក៏បានរួចហើយយើងចុចវាពីរដងណាបាទវានឹងចេញផ្ទាំងនេះមកបាទឥឡូវយើងអាចប្រើវិធីណាមួយក៏បានឥឡូវខ្ញុំប្រើវិធីនេះបាទដើម្បីកំណត់ Page Setup តាក់ទងនឹង Page Setup នេះគឺវាមាន margin តាក់ទងនឹង margin នេះយើងអាចនិយាយថាវាជាគែមกระดาษតាក់ទងនឹង margin នេះគែមกระดาษមកនេះគែមខាងឆ្វេងគែមខាងលើគែមខាងស្ដាំគែមខាងក្រោមហ្នឹងគេហៅ margin អញ្ចឹងតាក់ទងនឹង margin នេះវាអាចមាន top ហ្នឹងយើងប្រើថាខាងលើ bottom ខាងក្រោម left ខាងឆ្វេង right ខាងស្ដាំអញ្ចឹងតាក់ទងទៅនឹងទំហំរបស់វាយើងអាចកំណត់ទៅតាមអ្វីដែលយើងប្រើណាអញ្ចឹងឧទាហរណ៍យើងចង់ប្រើវាប្រមាណឧទាហរណ៍ថា1យើងដាក់1ឬ1កន្លះស្រាច់យើងបាទយើងដាក់មក top លើហ្នឹង1ក្រោមហ្នឹង1បាទឆ្វេងហ្នឹង1ឬក៏ស្ដាំហ្នឹង1បាទតាក់ទងនឹង cutter នេះមានន័យថា cutter នេះគឺជាកន្លែងដែលយើងកាត់ណាផ្នែកខាងឆ្វេងនេះអានឹងគេហៅថា cutter
cutter position នេះយើងអាចដាក់ left ហ្នឹងបាទខាងឆ្វេងបាទខាងឆ្វេងគឺជាផ្ទាំងដែលយើងទុកសម្រាប់កាត់បាទអញ្ចឹងតកតងទៅនឹង margin ហ្នឹងវាមាន top បាទមានខាងលើមានខាងក្រោមមានឆ្វេងមានស្ដាំ top បាទមាន bottom មាន left មាន right មាន cutter ហើយនិង cutter position បាទ cutter position នេះមានថាផ្ទៃដែលយើងត្រូវកាត់ហ្នឹងគឺកាត់ខាងឆ្វេងណាបាទចំណុចទី2យើងនិយាយអំពី orientation អញ្ចឹងតកតងនឹង orientation នេះបើសិនជាយើងចង់បានកណ្ដាស់ប្រឈមមានន័យថាយើងអាចជ្រើសរើសយក portrait មកហើយក្នុងករណីដែលយើងចង់បានកណ្ដាស់ផ្ដេកគឺអាចយើងយក landscape ណាបាទនេះគឺកណ្ដាស់ផ្ដេកហើយនេះគឺកណ្ដាស់ប្រឈមបាទអញ្ចឹងពីរចំណុចនេះយើងតាមតាន់នេះបាទហើយបើតាន់ហើយឥឡូវយើងចូលដល់ចំណុចទី3យើងនិយាយអំពី page អញ្ចឹងតកតងនឹង page នេះភាគច្រើនគឺយើងកំណត់លើវាគឺយើងច្រើនប្រើ normal ណាបាទដល់ពេលដែលយើងកំណត់រួចហើយយើងអាចចុចវា OK មកបាទអញ្ចឹងតកតងនឹង margin គឺវារត់មក1 សង់ទីម៉ែត្របាទលើក៏1អាក្រោមក៏1អាឆ្វេងក៏1អាស្ដាំក៏1បាទដល់ពេលដែលយើងកំណត់រួចហើយឥឡូវយើងចូលទៅដល់មួយចំណុចទៀតបាទតកតងទៅនឹង paper តកតងទៅនឹង paper នេះយើងអាចនិយាយទៅលើប្រភេទกระดาษអញ្ចឹងទំហំនៃกระดาษហ្នឹងវាមានច្រើនបាទវាអាចនេះមានច្រើនណាស់មាន letter មាន legal មាន A4 executive បាទមាន custom មាន A5 មាន A6 អីចឹងទៅវាមានច្រើនណាបាទមាន envelope អីចឹងទៅបាទអញ្ចឹងភាគច្រើនដែលយើងច្រើនប្រើដែលយើងប្រើច្រើនជាងគេគឺប្រភេទกระดาษ A4 បាទយើងអាចប្រើกระดาษ letter ក៏បានប៉ុន្តែវាខុសគ្នាតិចតួចជាមួយនឹង A4 បាទ letter វា21 A4 វាអាចនេះ A4 21ដល់ពេល letter វា 21.59 ចឹងទៅណាបាទតើតើពីហើយនឹងហើយនឹងពេលខ្លះខ្ញុំធ្វើឯកសារពេលខ្លះច្រឡំចូលទៅក្នុងกระดาษ letter ដែរណាបើយើងតកតងនឹងការងារយើងអាចធ្វើលើกระดาษ A4 គឺវាត្រឹមត្រូវជាងណាបាទហើយតកតងទៅនឹងការប្រឡងដាក់ជាតិបាទប្រឡងធំដូចជាបាក់ឌុបអីគេច្រើនប្រើនៅលើกระดาษ A3 បាទกระดาษ A3 បាទបើយើងกระดาษនេះធម្មតាគឺយើងប្រើតែ A4 ទេបាទតកតងនឹង paper source គឺយើងអាចកំណត់តាមនឹងទៅបាទចឹងតកតងនឹង paper គឺវាមានប៉ុណ្ណឹងនេះគឺកន្លែងដែល preview តកតងនឹងกระดาษហ្នឹងបាទ apply to ហ្នឹងយើងអាច apply whole document ឬក៏ this point forward បាទអាហ្នឹងទៀតដល់ហើយណាបាទចូលដល់ចំណុចទី3យើងនិយាយអំពី layout បាទ layout នេះយើងអាចនិយាយថា section start បាទ section start នេះភាគច្រើនគឺយើងយក new paper new page បាទតកតងនឹង section start បាទវាមាន continue មាន new column ប៉ុន្តែនៃចការគឺយើងប្រើ new page ណាតកតងនឹង header and footer នេះមានន័យថាទី1នេះ different old and even មានន័យថាខុសគ្នាទំពើសេះឬក៏ទំពើគូហ្នឹងណាបាទតកតងទៅនឹង different first page មានន័យថាខុសគ្នាត្រង់តែទំព័រទី1ទេណាហើយតកតងនឹង header នេះយើងអាចកំណត់ទៅតែ header យើងអាចដាក់ប្រមាណយើងអាចដាក់ 1.2 ឬក៏តកតងនឹងក្បាលវានេះណា footer វាតកតងនឹងជើងបាទជើងទំព័របាទលើក្បាលទំព័របាទហើយតកតងទៅនឹង page vertical alignment នេះមានន័យថានៅពេលដែលយើងកំណត់វា top មានន័យថា
Asor bao giờ cứ về rút nơi khẳng lờ nè và này không cạnh đây một tiết bơ sân chỉ những ai vô center ní hay Asor bao giờ cứ về rút màu cái đà center ní và này và toàn đấy là ngọn cái đấy và mới nhà tẹt tôn từ năng vertical alignment bên đây thà nó về đại dương vào top cứ Asor nó cứ về chập đám sẽ bị càng lớn không cạnh đây đại dương vô center ấy bên thà Việt Nam bên đá mà dương sẽ cứ chập đám ở bên đá nông cạnh này đại dương vô bật thống bên này thà về rốt tờ bằng cao mình tờ bọn dương như dương chập đám sẽ cứ chập đám vì càng cao mà tẹt tôn tao đang mùi tiết tẹt tôn đang chatify ní bên này thà nó về đại dương sẽ cứ về rốt đôi thọc được cái này về dương sẽ là phần lớn này mà chẳng hạn tẹt tôn ai chọn đi dương ai chọn nó lớn đi cả năm bữa sau dương chọn nó toàn đi về đang chập thềm nè chập thềm chẳng nó về đại dương chọn chứ dương chọn là lớn này và to tư tiết và chẳng hạn tẹt tôn tuần đang mới nhiều thọc nó phần lớn và anh ấy tẹt tôn tuần đang layout và layout apply tool ní nó về đại dương công nọ tẹt tôn cả công nọ cái đạp về show được có con cái đạp đây nó còn nông tèn càng nhiều bởi dương miền show để giờ nó nhìn tiền đó anh ấy tôi cho thà lo dương show tôi từng bữa thằng bảy buổi tiết mà lấy check out inter nó sớm tốt check control inter và lưu thọ tập nhân trong con nọt của đàn này và tốt và tẹt tôn từ năng cái đàn năng lưu thọ tập nhân đạn cái đạp đi và hay paper và layout và ní cứ chỉ là đế mà chắc là dương ai cần nón tẹt tôn mà chính nó dương ai cần nón ta mà bây thì dương chọn cần nón thành tứ và ô thọ thà mà chính mà dương ai đã thọc mùi cả là và thuê nhờ mùi cả là cao mùi cả là cho ưu tiểu họ nữa nó phải dương đã thế và để tôn hạt thơ nó không ban dương đã màn phải dương mà dương cho ok mà đi chẳng mà chín kê mà với viên nó rút tạm với đi cầm nó ưu to thà lúc ở cái nhân vật cái đạp bị trồ muối cái đạp để muối rồi cái nhóm ai cầm nó cái đạp bị trồ bình để tôn cái đạp portrait nhưng ai chơi control inter nó viên nó cái đạp mày ní cứ chỉ cái đạp mấy để vị trí về cái đạp đề nhé mà đạp đề lúc em chọn thưa cái đạp đề nó nói tôi chỉ cái đạp trồ bình chứ những ai chơi nó lên nó và chơi đưa viên nó và tại tôi là máy chín nhưng ai đã portrait nó mà hay để áo đi nhưng ai trong đi nhưng ai vô disappoint forward mà phải chỉ ok và trên cái đámนี้คือ virus มาโชว์อย่างนี้นะmà trên tiện tôn là cái đámนี้คือยังai cầm nọt phê set up bàn được thế tôi cho máu nhưng ai cầm nọt tiện tôn là mà chín nhân chọn bàn trong bàn muối
ហើយយើងចុចមួយទៅបាទឬក៏ select វាចឹងមកដាក់លេខ1មកបាទ cutter នេះអាចដាក់ប្រមាណមួយដែរឧទាហរណ៍ចឹងទៅបាទហើយត្រង់នេះយើងអាចដាក់ OK មកបាទចឹងតកតងនឹងpage setup របស់យើងតកតង margin របស់យើងគឺវារត់បែបហ្នឹងណាអានេះតកតងនឹងការកំណត់ប្រភេទกระดาษបញ្ឈរបាទហើយកระดาษផ្ដេកបាទចឹងយើងអាចមើលតាមហ្នឹងទៅយើងនឹងចេះធ្វើតកតងនឹងការកំណត់กระดาษបញ្ឈរกระดาษផ្ដេកការកំណត់ header footer ការកំណត់រឹមខាងលើរឹមខាងក្រោមអីចឹងទៅបាទណាចឹងយើងអាចកំណត់តាមនឹងបានណាអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចធ្វើវាបានបាទអញ្ចឹងជាចុងក្រោយនៃមេរៀននេះសូមគោរពថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចកំណត់ page setup បានអញ្ចឹងកាលណាដែលយើងកំណត់ page setup ត្រូវវាធ្វើឲ្យកระดาษការងាររបស់យើងហ្នឹងវាស្អាតណាបាទហើយតកតងទៅនឹងការបកស្រាយឬក៏ពន្យល់របស់ខ្ញុំវាមានពាក្យពេចន៍មិនសមរម្យឬក៏ខុសការអានខុសត្រង់ណាចំណុចណាមួយក៏សូមខន្តីអភ័យទោសដល់អ្នកទាំងអស់គ្នាផងបាទអញ្ចឹងបើសិនជាមានចម្ងល់អីតកតងទៅនឹងមេរៀនហ្នឹងអ្នកទាំងអស់គ្នាអាច comment សួរក៏បានដែរណាហើយកុំភ្លេចជួយចុច subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅមេរៀនថ្មីទៀតណាអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ